អគ្គិសនីគឺជាធាតុមួយដែលមានក្នុងសកលយើងមុនផែនដីយើងមានកំណើតម្ល៉េះនៅពេលផែនដីយើងមានកំណើតអគ្គិសនីវាមានរួចទៅហើយតាមប្រវត្តិបច្ចុប្បន្ននិយាយថាទៅតែ100ឆ្នាំមុនជាងបន្តិចនេះទេដែលមនុស្សចេះបង្កើតអគ្គិសនីហើយតាំងតែយើងចេះបង្កើតវាមកយើងត្រូវការអគ្គិសនីមិនឈប់ឈរឧបករណ៍ទំនើបទាំងអស់គឺត្រូវការអគ្គិសនីបាទអ្នកស្មោះគ្នារស់នៅស្រុកខ្មែរក៏ដឹងដែរវល់វល់បាត់ភ្លើងវល់វល់បាត់ភ្លើងហេតុអីណាពីព្រោះអីយើងអត់ចេះបង្កើតវាគ្រប់គ្រាន់អ្នកដែលចង់ប្រើចង់ប្រើច្រើនពេករីឯអ្នកផលិតផលិតវាមិនគ្រប់ដូច្នេះហើយបានវាខ្លាយទៅជាវល់វល់បាត់ភ្លើងវល់វល់បាត់ភ្លើងដោយសារចំណុចនេះប្រទេសលាវប្រហែលជា20ឆ្នាំមុនមានម្នាក់ផ្ដើមគំនិតចង់បង្កើតអគ្គិសនីលក់ឲ្យខ្មែរលក់ឲ្យវៀតណាមលក់ឲ្យប្រទេសគៀងគៀនហ្នឹងគោលការណ៍របស់គេគឺប្រើទន្លេមេគង្គដើម្បីផលិតអគ្គិសនីក៏ប៉ុន្តែអ្នកទាំងអស់គ្នាក៏ដឹងដែរថានៅពេលវិជាយើងមិនគ្រប់គ្រាន់ហើយចង់ទៅបញ្ជាធម្មជាតិវាអាចគ្រោះថ្នាក់ដូចជានៅប្រទេសលាវកាលពី2ខែមុនខែសីហាឆ្នាំ2018ហ្នឹងទំនប់បាក់អាទំនប់ទប់សម្រាប់ផលិតអគ្គិសនីនឹងវាបាក់ដល់ពេលវាបាក់ទៅមនុស្សក៏ស្លាប់អស់រាប់ពាន់ហើយដល់ពេលទំនប់បាក់វាមិនទឹកវាមិននៅក្នុងប្រទេសលាវអីវាធ្លាយមកដល់ប្រទេសខ្មែរនេះទៅទៀតអាយុងសាយោសូមស្វាគមន៍ទស្សនិកជនទាំងអស់ខ្ញុំជាសុខាផ្សាយចេញពីរដ្ឋធានី Phoenix Arizona នៃសហរដ្ឋអាមេរិកថ្ងៃនេះគឺ12រោចខែផុតបុត្រឆ្នាំចពុទ្ធសករាជ2562ត្រូវជាថ្ងៃសៅរ៍ទី6ខែតុលាឆ្នាំ2018វីដេអូមួយនេះគឺសម្រាប់ថ្នាក់ CSE B01មេរៀនទី3យើងសិក្សាអំពីអគ្គិសនីអគ្គិសនីវាត្រូវការគ្រឿងច្រើនដើម្បីផលិតវាចេញជាវត្ថុអ្វីមួយក្នុងគ្រឿងរបស់វាមួយហៅថា resistor កិច្ចការរបស់វាគឺមួយមុខគត់សម្រាប់ទប់ភ្លើងអ្នកទាំងអស់គ្នាបើពិបាកយល់គិតវាដូចទំនប់ទឹកអញ្ចឹងនៅពេលយើងមានទឹកច្រើនយើងត្រូវការទប់វាហើយយើងត្រូវការបញ្ជាទឹកហ្នឹងយើងចង់ឲ្យទឹកហ្នឹងហូរប្រមាណឬក៏ចង់ទប់វាប្រមាណដូច្នេះអារេស៊ីស្ទ័រហ្នឹងមុខងារវាតាមមុខហ្នឹងឯងយើងសម្រាប់ទប់ភ្លើងដូច្នេះបើអ្នកទាំងអស់គ្នាមិនចាំអ្វីចាំតាមមុខហ្នឹងទៅបានហើយសម្រាប់ទប់ភ្លើងដោយសារពួកវិទ្យាសាស្ត្រប្រើភាសាក្រិកភាសាឡាតាំងអសរក្រិកដូច្នេះក្នុងមេរៀនយើងមួយនេះយើងក៏សិក្សាអសរក្រិកដែរហើយយើងនឹងសិក្សាកម្មវិធី Dolate ពីប្រព័ន្ធមួយទៅប្រព័ន្ធមួយយើងសិក្សា metric system ហើយនឹងយើងសិក្សាកម្មវិធីប្រើ multimeter យើងប្រើវាសម្រាប់វាស់ភ្លើងវាស់កម្លាំងភ្លើងមេរៀនទី1ចំពោះថ្នាក់ electronics របស់យើងគឺយើងសិក្សាអំពី resistor គឺវាមានប្រយោជន៍ក្នុងវត្ថុ electronics ទាំងអស់ដូចជាទូរស័ព្ទទូទឹកកកឡានម៉ូតូយន្តហោះឆ្នាំងបាយឲ្យតែគ្រឿងអេឡិចត្រូនិកទំនើបគឺប្រើវាទាំងអស់ដូច្នេះចំពោះមេរៀនយើងមួយនេះយើងនឹងសិក្សាវាគ្រូបានឆែកបញ្ជីថ្នាក់អេឡិចត្រូនិកនេះឃើញមានសិស្ស22នាក់ចុះឈ្មោះរៀនចំពោះទស្សនវិជ្ជាដែលចង់ចេះវិជ្ជាអេឡិចត្រូនិកនេះដែរអាចចុះឈ្មោះរៀនខ្ញុំបង្រៀននៅយកលុយតែម្ដងនេះឯងឲ្យតែចេះនិយាយហើយនឹងសរសេរអក្សរខ្មែរនៅលើកញ្ចក់នេះអ្នកទាំងអស់គ្នាឃើញពណ៌លឿងពណ៌លឿងហ្នឹងមានន័យថាសាសដែលមិនតាន់ចេះសរសេរ code ដូច្នេះជាការសំខាន់បាទអ្នកទាំងអស់គ្នារៀនយឺតបន្ថែមល្បឿនបន្តិចសិក្សាថ្នាក់ CSE 099ហ្នឹងព្រោះអីក្នុងថ្នាក់យើងមិនសិក្សាតែ electronic មួយមុខទេយើងសិក្សា microcontroller យើងនឹងសិក្សា Arduino បានន័យថាអាគ្រឿង electronic របស់យើងនេះវាអត់រត់ទេតោះតែមាន code នៅខាងក្នុងបានន័យថាតោះយើងចេះសរសេរ code អា code យើងសរសេររួចហើយហ្នឹងយើងបញ្ជូន
ទៅអា micro controller ហ្នឹងបានវាបញ្ជាគ្រឿង electronic ដូច្នេះការសរសេរ code ជាការចាំបាច់ដើម្បីយើងឡើងឋានៈហើយនៅក្នុងបញ្ជីនេះគ្រូឃើញសិស្ស2នាក់ក្នុងឋានៈយើងបានសិក្សា electronic ពីមុនដែរសិស្សរកខានៅបារាំងហើយនិងសិស្សបញ្ញានៅភ្នំពេញបានសិក្សា electronic ពីមុនដូច្នេះនៅពេលឋានៈយើងចាប់ផ្ដើមហើយមិត្តរួមឋានៈមានសំណួរមានបញ្ហាអ្វីទាក់ទង electronic សិស្សអាចជួយឆ្លើយសំណួរក្នុងវេទិកាទៅបាទសំណួរខ្វះចំណុចអ្វីសំខាន់ចាំគ្រូតបពីលើថែមទៀតបាទបាទសាសសរសេរតបហើយវាត្រឹមត្រូវហើយអាហ្នឹងគ្រូមិនអាចបន្ថែមអ្វីតបពីលើទៀតទេនៅលើកញ្ចក់នេះគឺជា resistor ពេលអ្នកទាំងអស់គ្នាពិនិត្យ resistor ឃើញអាកង់កង់របស់វានេះមានពណ៌ឃើញដូចអានេះពណ៌អីចឹងទៅអានេះពណ៌អីចឹងទៅអានេះពណ៌អីចឹងទៅពណ៌អីចឹងទៅហើយពីនិតមើល resistor នេះមួយនេះមួយវាមានទំហំខុសគ្នាពណ៌វាខុសគ្នាហើយពណ៌របស់វាហ្នឹងមានន័យអារូបទាំងអស់នេះដែលអ្នកទាំងអស់គ្នាឃើញនៅលើកញ្ចក់នេះគឺជា resistor តែក៏ប៉ុន្តែនេះអាពិសេសម្យ៉ាងរបស់វាដែលយើងអាចដូរបានវាខុសផ្លែកពីពួកអស់នេះលេខវាប៉ុណ្ណាវានៅងាប់ប៉ុណ្ណឹងចំពោះអាម្យ៉ាងនេះយើងអាចយកទូរវិសមូលទៅដើម្បីដូរលេខរបស់វាយើងចង់បានទូចបានធំយើងអាចមូលវាបានដោយអាពួកអស់នេះអីសិតតែមូលបានហើយយើងមូលកន្លែងនេះហើយអានេះវារុញទៅវិញអានេះយើងមូលណាអានេះមូលអានេះប្រវល់អានេះមូលអានេះអានេះដូចជាអានេះប្រវល់ដែរអាមួយនេះប្រវល់ដែរអាមួយនេះប្រវល់ដែរអាខ្លះយើងអាចកាន់មេដៃមូលអាខ្លះទៀតវារៀងចូលទៅក្នុងចេះហើយតោះយើងយកទូរវិសមូលពេលយើងមូលទៅអាលេខ resistor របស់វាអាហ្នឹងហៅលេខអូមហ៎អាសញ្ញារបស់វាដូចជើងកែបហ៎អាលេខអូមរបស់វាហ្នឹងវាឡើងទូចឬក៏ឡើងខ្ពស់ទៅតាមការតម្រូវរបស់យើងហើយនៅលើកញ្ចក់នេះក៏សិតតែ resistor ដែរអាថ្នាក់យើងសិក្សាពួកអាពណ៌ដែរហើយបើសិនជាការចាំបាច់យើងមកសិក្សានេះដែរក៏ប៉ុន្តែក្នុងវីដេអូនេះអ្នកទាំងអស់គ្នាគ្រាន់តែចងចាំអា resistor ហ្នឹងវាមិនមែនតែពួកអាកងកងមានពណ៌ចេះទេពួកអានចេះកូរីសទ័រដែរអានេះកូរីសទ័រដែរហើយដោយអានេះពួកអស់នេះកូរីសទ័រដែរអានេះកូរីសទ័រដែរអានេះកូរីសទ័រដែរដូច្នេះវាកិច្ចការរបស់វាប្រចាំរបស់វាផ្សេងអាមួយនេះកូរីសទ័រដែរអានេះកូរីសទ័រដែរអានេះកូរីសទ័រដែរខ្លះវាអារីសទ័រនឹងវាសម្រាប់ទប់ភ្លើងហ៎បើភ្លើងវាមកខ្លាំងពេកវាអាចក្តៅដូច្នេះអាមួយនេះគេដាក់អាស្អីនេះដើម្បីឲ្យវាបូមជាតិក្តៅចេញព្រោះបើមិនអញ្ចឹងទេអានេះវាក្តៅពេកវាអាចឆេះឬក៏វាលាយហើយអាដែកដាក់ឲ្យវាត្រជាក់ហ្នឹងអាភាសាអង់គ្លេសហៅថា heat sink អានេះ to say ជាប់គ្នា heat sink heat sinkអានឹងធ្វើឲ្យធ្វើឲ្យវាត្រជាក់ចំពោះថ្នាក់យើងយើងមិនប្រើអស់នេះទេប៉ុន្តែអានេះគ្រូគ្រាន់ណែនាំឲ្យស្គាល់អារីសទ័រវាមានច្រើនយ៉ាងអានេះកូរីសទ័រដែរហើយទោះបីខ្លួនយើងនេះខ្លួនយើងក៏មានរីសទ័រដែរបាទអ្នកទាំងអស់គ្នាចង់ដឹងពេលបានទទួលអាមីតឺនេះហើយអានេះហៅ digital multimeter ពេលបានទទួលនឹងហើយប្រវល់វាដាក់អាកន្លែងនេះអាសញ្ញាអូមេហ្កានេះអាហ្នឹងយើងវាស់អូមបាទនេះថាយើងវាស់ resistance ឥឡូវយើងចូលឲ្យធំបន្តិចអារូបភាពនេះមិនសូវច្បាស់ក៏ប៉ុន្តែអ្នកទាំងអស់គ្នាអាចឃើញអាមជ្ឈលរបស់វាកន្លែងនេះប្រវល់វាមកប្រវល់ឲ្យវាចូលអាតំបន់ resistor នេះណាហើយអាលេខរបស់វាហ្នឹងយើងដាក់តាមកម្រិតរបស់វាក្នុងឧទាហរណ៍នេះអ្នកទាំងអស់គ្នាធ្វើចេះសាកដល់ហ្នឹងមូលវាដាក់តាមមួយនេះណាមូលវាដាក់តាមអាលេខអស់ធំហ្នឹងវាហើយតអាខ្សែហ្នឹងអាម្ខាងតចូលមើលអានេះអូខេអាខ្សែពណ៌ក្រហមតមកនេះអាក្រហមមកនេះហើយអាខ្សែពណ៌ខ្មៅតមកនេះក្នុងអេឡិចត្រូនិកពណ៌វាមានន័យរបស់វាពណ៌ក្រហមអាក្រហមសម្បូរវាមានន័យថាអាមួយដែលអាភាសាអង់គ្លេសហៅថាក្តៅ hot អាហ្នឹងអា
ឆាក់ខ្សែប្រើសម្រាប់អគិសនីធ្វើដំណើរពណ៌ខ្មៅគឺប្រើសម្រាប់ក្រោមសញ្ញាវាដូច្នេះណាវាគូយើងអាចគូអញ្ចេះហើយគូអញ្ចេះគូផ្ទាត់ទូទៅយ៉ាងណាមានអីខាងក្រោមហើយអានោះខាងក្រោមអូខេទៅសេកន្លែងនេះចុះក្រោមហើយអសកាត់របស់វាគឺ GND ground អាចចំណុចអស់នេះអ្នកទាំងអស់គ្នាអឺមិនបាច់កត់ទេក៏បានដែរអាមេរៀននេះគ្រូនិពន្ធមិនទាន់ហើយអឺចាំនិពន្ធហើយដាក់ link ឲ្យ download ពីវេទិការបស់យើងអាមេរៀននេះចាំគ្រូបញ្ចូលអំពី register ហើយនឹងអាក្រៅនឹងឲ្យច្បាស់លាស់ថែមទៀតអូខេយើងបន្តកន្លែងនេះទៀតអ្នកទាំងអស់គ្នាឃើញអានេះវាមានមកចូលចេះបបលវាដាក់វាមកដុំអាសញ្ញាអូមនេះណាសញ្ញាដូចជើងកែបហ្នឹងអានឹងសម្រាប់វោះ resistor ហ្នឹងអាខ្សែពណ៌ក្រហមនេះមកតកន្លែងនេះហើយអាពណ៌ខ្មៅអាចុងពណ៌ខ្មៅហ្នឹងមកតកន្លែងនេះរីហើយអ្នកគ្នាយកម្រាមដៃខ្លួនឯងហ្នឹងប៉ះចុងរបស់វានេះប៉ះទាំងក្រហមប៉ះទាំងខ្មៅម្រាមគាត់ទៅប៉ះចុងហើយខ្មៅយកអាចុងខ្មៅហើយនឹងក្រហមហ្នឹងប៉ះកន្លែងណាចំប៉ះសាច់យើងប៉ះកន្លែងណាក៏បានដែរប៉ះបាតដៃក្រងដៃកភ្លើបាតជើងអីហ្នឹងឲ្យថាខ្លួនយើងចាំមើលឃើញអាលេខនេះវាដូរហើយអាហ្នឹងឯង resistor អា resistance ក្នុងខ្លួនយើង resistance បានន័យថាឲ្យតែវត្ថុយើងអាចប៉ះបានវាមិនមែនមានន័យថាតែពួកអស់នេះទេមែនតែពួកអស់នេះទេមែនតែគ្រឿង electronic ទេខ្លួនមនុស្សខ្លួនឆ្កែឆ្មាឲ្យតែវត្ថុយើងប៉ះបានវាមាន resistance ទាំងអស់ហើយយើងអាចវាស់វាដោយប្រើអា meter ហ្នឹងហើយដូចរបស់សាវិសាលនេះអាពណ៌ខ្មៅយ៉ានេះទូពេកពណ៌ខ្មៅអាចតមកនេះអាខ្សែរបស់វាហ្នឹងពណ៌ខ្មៅតមកហ្នឹងអាពណ៌ក្រហមតមកនេះហើយអានេះវាមានកន្លែងបាត់បើកមូលវាមកដាក់ត្រឹមអាពណ៌ក្រហមលេខពីអំនេះហើយធ្វើចឹងដែរទៅយកអាចុងវានេះប៉ះបាតដៃខ្លួនឯងទៅឬក៏មិនបាច់សកត់ខ្លាំងទេសកត់ខ្លាំងងងវាមុតគ្រាន់តែប៉ះវាទៅប៉ះទាំងក្រហមប៉ះទាំងខ្មៅទាំងទៅឃើញអាលេខនេះវាចេញមកហើយអាហ្នឹងឯងដែរ resistance ក្នុងខ្លួនយើងបាទន័យថាក្នុងខ្លួនយើងនេះគោវាតុបអគិសនីដែរហើយសារវត្ថុផ្សេងផ្សេងទៅឃើញលេខនេះវាចេញមកហើយឲ្យតែវត្ថុយើងប៉ះបានមាន resistance ទាំងអស់នៅចំពោះមួយនេះយើងនឹងសិក្សាអំពីអាមីទ័រសម្រាប់យើងវាស់សម្ភារៈគ្រឿងអេឡិចត្រូនិកហ្នឹងអាមីទ័រនេះគឺហៅថា multi ជួនកាលទៅសេចេះជួនកាលទៅសេអត់មានអវះពោះ multimeter បានន័យថាអាឧបករណ៍មួយនេះវាសម្រាប់វាស់ឲ្យបានច្រើនសម្រាប់វាស់គ្រឿងអេឡិចត្រូនិកហ្នឹងហើយបើយើងមើលនៅលើមុខរបស់វានេះអ្នកទាំងអស់គ្នាអាចឃើញនេះហើយនេះជួនកាលវាមានតលេខតទេចេះជួនកាលវាមានអសទូចលាអសធំជួនកាលវាមានអសធំជួនកាលវាមានអស K ជួនកាលវាមានអសញ្ញានេះជួនកាលវាមានអានេះជួនកាលវាមានអានេះអាអស់នឹងមានអីមិនទៅនៅចំពោះមួយនេះយើងនឹងសិក្សាវាអាសអំធំ K2 អីអស់ហ្នឹងអាអំទូចអីអស់នេះគឺវាមានន័យសម្រាប់យើងពោះកម្លាំងភ្លើងអីអស់ហ្នឹងដើម្បីអ្នកទាំងអស់គ្នាយល់អាសកាត់របស់វាហ្នឹងតើយើងចំណាយពេលរៀនអាសក្រិកនេះជាអាសក្រិកហើយដូចនេះចំពោះសិស្សដែលបានសិក្សាគណិតសាស្ត្រហើយនឹងអេឡិចត្រូនិកពីមុនមកស្រាប់ស្គាល់អក្សរនៅលើកញ្ចក់នេះហើយដូច្នេះអាចសាសវីដេអូនេះទៅមុខទៅមិនបាច់មើលវគ្គមួយនេះទេហើយបកក្រោយទៅដើមទីវីដេអូទៅឃើញគ្រូដាក់តារាងពេលវេលាហើយដូច្នេះអាចរំលងអាចំពុកមួយនេះលោតទៅអាចំពុកមួយណាដែលខ្លួនឯងមិនទាន់ចេះនឹងក្នុងចំពុកមួយនេះគ្រូនឹងអានអក្សរនេះមួយនេះមួយឲ្យស្ដាប់ហើយខ្លួនឯងកត់ក្នុងសៀវភៅខ្លួនឯងឲ្យចាំទៅពីព្រោះអីនៅក្នុងយើងសិក្សាអេឡិចត្រូនិកនេះវាប្រាសញ្ញាអស់នេះច្រើនដូច្នេះតើយើងយល់សញ្ញាហ្នឹងបើមិនយល់ទេយើងនិយាយគ្នាសាក់គ្នាអត់បាន
គ្រូនឹងអានអក្សរនេះមួយនេះមួយហើយអ្នកទាំងអស់គ្នាកត់ក្នុងសៀវភៅកម្មវិធីបញ្ចេញសំឡេងទៅអក្សរខាងឆ្វេងគឺជាអក្សរធំអក្សរខាងស្ដាំគឺជាអក្សរទូចក៏ប៉ុន្តែកម្មវិធីបញ្ចេញសំឡេងដូចគ្នាដូចអក្សរអង់គ្លេសយ៉ាងវាមានអា A ធំ A ទូច B ធំ B ទូចយ៉ាងអក្សរទី1នេះអានថា alpha alphaAlpha, Beta, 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 Gamma, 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 Delta, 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 Epsilon, Epsilon, Epsilon.Zeta, Zeta, Zeta. À mùi ní, an pi yang. Eta, Eta, Eta. Rứ có, an thá. Eta, Eta, Eta. Theta, Theta, Theta.Iota, Iota, Iota. Kappa, Kappa, Kappa. Lambda, Lambda, Lambda. Mu, Mu, Mu. Nu.Nu, nu, dài, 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 omicron, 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 pi, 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 rho.Rho, rho. À mùi nắng an đôi à so khám ai à so rho á. Bật chênh xâm lệnh đốt khả nìa. Rho. Sigma, sigma, sigma. Tau, tau, tau. Upsilon, upsilonUpsilon Phi อันนี้อ่านสดียังอ่ะปีอองเลย์พรามก็บันไดอ่ะปีอองเลย์พรามวิมีนอ่ะสอว์วีอีอันนี้วิอัดมีนวีอีเลยปันวิอ่านสดียังคณีฟายฟายฟายคายคายคายสายสายสายโอเมก้าโอเมก้าโอเมก้าดูชนิดแบบเนี่ยต้องออกคะแนนมาได้ศึกษาวิชาสหายกันนักศึกษาปีมนยกล้อตุนติงเวียเตอร์ก็ล้อได้อ่านนั่งดูเยิ้งตุนติงสระខ្មែរកខកខងអានេះវាគ្រឹះរបស់វាទៅហើយតើតយើងចេះវាហើយនៅពេលយើងសិក្សាអេលិចត្រូនិកនេះដូចអ្នកទាំងអស់គ្នាដឹងទៅហើយអាគ្រឿងឧបករណ៍ដែលយើងប្រើប្រាស់អ្នកទាំងអស់គ្នាឃើញនេះវាប្រើសញ្ញាអស់ហ្នឹងណានេះអានេះសញ្ញាអីអ្នកទាំងអស់គ្នាដឹងហ៎អូមេហ្គាណាអូមេហ្គាអាអូមេហ្គាហ្នឹងអាណាសនោះមិញអ្នកទាំងអស់គ្នាឃើញមួយនេះឯងនេះណាអូមេហ្គាហើយយើងមកមើលអាមីរ៉ឺហ្នឹងម្ដងទៀតអ្នកទាំងអស់គ្នាឃើញសញ្ញាអីនេះចាំអត់អាហ្នឹងហៅអីអាហ្នឹងមីវ
mu hai cho mơ mà mơ à so ni ha ni à mùi ni đấy mu biết đôi à so u chẳng qua đâu miên miên cái tôi càng chơi ngày càng slam hay à sinh hà sinh tiết nu cứ à chỉ matrix system tôi chia sẻ bản tua pin này giờ năng sắc xa matrix system năng a so k miền này mày tớ a âm tu này miền này mày tớ a e thông này miền này mày tớ bỏ nè bỏ sao vì sao này vì miền a e a âm thông nó từ tiệt nè miền a âm thông miền a k tu miền a e thông miền a âm tu miền là âm tu lia e na nó từ tiết đối với này bản tua pin này dùng năng sắc xa a so năng a so k miền này làm mạch âm miền này làm mạch đối với này chấm pu sắc xa đại bản sắc xa electronic pin môn hay yul sinh nhà oni hay a xa video từ một tới mạch mở chấm pu như thế chúng buộc mỗi nơi dân năng sắc xa ông bị matrix system ní khăn ông bị phốp lộ bạch cho bọn cứ prapon mitra bì giang à bì giang lúc hào thà imperial units chúng ta hào thà British system à năng đại pra tổng ngôn pra chìa pound và anh bỏ chia inch feet yard ấy ở nắng anh đang prà nơi xã rồi hay nàng bật tế ong lê nơi bị phốp lộp mình sau đại prà đây có vấn đề bộ viết xoá có nơi xã rồi ở mệt cứ chế tiếng bì có vấn đề bộ rồi tu tâu tương ớ ở chế tiếng bì thế chế tạm giang để chung bố thân ạ dưỡng sắc xa vì chia xa hay nâng cần thật xa thêm tiếng trường electronic này vì chúng ta chẳng bắt dừng chế vì tiếng bì đài bố chung cá đôi nè tổng ốc này tình xung phí rẻ bì xã rốt ảm rách chẳng cứ vì bà imperial unit năng bởi dừng ọt chế an vì năng dừng chôn về nhầy hay đôi sọc máy bà mà dàng tiết nú hào thà matrix system chúng ta hào thà international system rồi có international unit hay là bộ vật bất bạc nữa chúng bạn bỏ cả trong video mùi ní cảm bị thi song cô vật phía tì mùi nâng hay chạy mà video bao dương ní chúng đã trong YouTube description và nè tổng ốc này chọn mơ bộ vật bất mơ video cảm bị thi song cô vật ní thấu nếu bè video nâng xa tớ nê tì mùi máu xài sắp buôn mà nốt mà pay by second à cái này nâng cho mơ sự chân xa tầm mộng tích à cái này nâng đài kiểm bàn bình chô lòng pi bà ràng luật mệt ra luật vị chia xa này màu pi bà tế khả mai có bàn tay ớt bà đọc kì tì dù hỏi khả mai dù vinh hay à nây dương dương dây tam phó tang ấy đối với bạn nè tổng ốc này chọn đăng rương năng đáy mơ video cảm bởi thi song cô vọt phía tì mùi năng tớ khởi nhập vọt bất đầy dương ách kết thả đối chiên cô vọt ấy o năng mình mến chiên mình nữ là ngôn song đề bất chìa song miên vị chìa xa miên kết nơ ta xa hay ai mình mến thamo chế giả đạc bà tốc bìu bìu sắp ta vì chanh mong cô vọt ấy dương kết thả bản năng ấy có đăng đáy bạn ấy thà bị chia xa bộ khám ai bộ ra nâng cứ khăn bạc cây xa mở nà có bạn ta bộ bọt ở nâng việc bắt bóng ở tàu hay à ai cái xa ấy ở nâng bà hai lần ca bà răng bà chọn đây khám ai nâng cứ lùi vô ở tàu hay kê bạc cao ta bộ bọn thamay nâng bộ bọn thamay sắp thang ai đã hào thà matrix system nâng
ឬក៏ international units អីអស់ហ្នឹងអានេះដែលពិភពលោកដែលសម្បូរប្រើក៏ប៉ុន្តែគាត់អ្នកទាំងអស់គ្នាគាត់ចងចាំបច្ចុប្បន្ននេះនៅលើផែនដីយើងវាប្រើប្រព័ន្ធពីរហ្នឹងអា imperial units ហើយនឹងអា metric system ហ្នឹងនៅក្នុងអា metric system វាងាយយល់ដោយសារបើយើងចង់ដូរពីកន្លែងមួយទៅកន្លែងមួយយើងគ្រាន់តែបន្ថែមហើយនឹងបន្ថយ zero ណាអានេះអ្នកទាំងអស់គ្នាមើល zero នេះយើងគ្រាន់តែបន្ថែមបន្ថយ zero គឺយើងដឹងថាយើងដល់ត្រឹមណាហើយឧទាហរណ៍អ្នកទាំងអស់គ្នាមើលអាខាងឆ្វេងនេះឥឡូវខ្ញុំនឹងអាននេះមួយនេះមួយឲ្យស្ដាប់ពីព្រោះអីក្នុងថ្នាក់យើងយើងប្រើវាដែរដូច្នេះអ្នកទាំងអស់គ្នាយកសភើមួយកត់កម្មវិធីបញ្ចេញសំឡេងទៅអាមួយលើបងអស់នេះអានថា Terra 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 ហ្នឹងកម្មវិធីសរសេរដូច្នេះយើងសរសេរលេខ10អាលេខ10ធំហើយអាលេខ12ទូចអាលេខ12ទូចហ្នឹងវាមានន័យថាអា Terra ហ្នឹងអក្សរកាត់របស់វាគឺអក្សរ T ធំវាមានន័យថាវាមានសរោ12ដោយសារសរោច្រើនពេកពួកវិជាសាស្ត្រមិនសរសេរ0 0 0 0 0 0អញ្ចឹងគេសរសេរតែលេខ10អញ្ចឹងហើយគេសរសេរអាលេខ12ទូចនេះវាមានន័យថា Terra បានន័យថា Terra ហ្នឹងគឺ0 12បន្ទាប់មកគឺ Giga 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 អសកាត់របស់វាគឺ G ធំអស់ចាំមិនមែន G ទូទេ G ធំអាមួយខាងលើនេះក៏អញ្ចឹងដែរ T ធំមិនមែន T ទូទេវាមានន័យខុសគ្នាចំពោះពួកវិទ្យាសាស្ត្រអ្នកទាំងអស់គ្នាសិក្សា C sharp ទាំងហ្នឹងអាយើងទៅសេអសធំហើយអសទូចវាមានន័យខុសគ្នាចំពោះពួកវិទ្យាសាស្ត្រនេះក៏ដូចគ្នាដែរ Giga ហ្នឹងវាមានន័យថា09ណាយើងអាចទៅសេលេខ10អាលេខ10ធំហើយយើងទៅសេលេខ9ទូចបើយើងសរសេរចង់សរសេរវាពេញគឺយើងទៅសេលេខ1ហើយថែម0 9មកណាអាហ្នឹង giga giga បន្ទាប់មកយើងចូល mega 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 សញ្ញារបស់វាគឺអមធំអានឹងអសកាត់របស់វាអមធំវាមានន័យថាវាមាន06យើងអាចទៅសេវាលេខ10ហើយនឹងអាលេខ6ហ្នឹងលេខ6ទូចបើយើងសរសេរពេញគឺយើងសរសេរលេខ1ហើយទៅសេ0 0 0 6ដងអញ្ចឹងទៅមេហ្គាមេហ្គាអាមួយនេះអានថាគីឡូគីឡូគីឡូដូចអ្នកទាំងអស់គ្នាថាអាត្រីនឹងប្រមាណគីឡូណាអឺប៉ុន្តែវាអានគីឡូគីឡូគឺប្រើអក្សរកាត់ K ទូចឲ្យចាំ K ទូចមិនមែន K ធំទេ K ទូចវាមានន័យថា03ដូច្នេះយើងអាចទៅសេលេខ10ធំអញ្ចឹងអាលេខ3នេះលេខ3កូនទូចវាមានន័យថាពាន់ណាដូច្នេះគីឡូហ្នឹងមានន័យថាពាន់មេហ្គាហ្នឹងមានន័យថាលានពោះវា06គីកាមានន័យថាកោដពោះ09ដូច្នេះអាហ្នឹងយើងចំណាំអញ្ចឹងអាក្រោមនេះគឺហិកតូហិកតូហិកតូអក្សរកាត់របស់វាគឺ H ទូច H ទូចវាមានន័យថារយយើងទៅសេវាដូចនេះលេខ10ហើយនឹងអាលេខ2ទូចនេះបើយើងសរសេរវាឲ្យពេញគឺវា1 0 0បានន័យថាអាលេខទូចពីលើហ្នឹងវាគាត់ប្រាប់ចំនួន0តើវាមាន0ប្រមាណវាមាន02ហិកតូហិកតូអាមួយនេះអានថាដេកាដេកាដេកា
អសកាត់របស់វាគឺ D ហើយនឹង A D A មាន01បើយើងសរសេរពេញគឺដូចនេះបើយើងសរសេរតាមវិទ្យាសាស្ត្រយើងសរសេរអញ្ចឹងអាសរសេរតាមវិទ្យាសាស្ត្រហ្នឹងអាហ្នឹងហៅថា exponential factorexponential factor អានឹងអានថា deca ដល់យើងចុះមកក្រោមមកអានថា deci អសកាត់វាគឺ d ទូចបានន័យថាអ្នកទាំងអស់គ្នាពិនិត្យអវិជ្ជមានយើងទៅសេលេខ10រួចហើយវាមានអវិជ្ជមាន1មានអីមួយយើងទៅសេលេខ1ពីលើដូចនេះដូចនេះយើងទៅសេ1ចែកឲ្យ10ក៏ប៉ុន្តែបើយើងខ្ជិលដាក់អសញ្ញាលេខចែកនេះទេយើងដាក់អវិជ្ជមានចេះទៅវិញវាមានអីដូចគ្នាដូចនេះអានេះហើយនឹងយើងទៅសេអញ្ចេះគឺមានអីដូចគ្នាពេលយើងឃើញអវិជ្ជមាន1ហ្នឹងវាគាត់មានន័យថា1ចែកឲ្យ10 deci បន្ទាប់មកគឺ centi ខ្មែរហៅថាដូចសង់ទីម៉ែត្រសង់ទីម៉ែត្រនោះអង់គ្លេសអាន centi អក្សរកាត់គឺ c ទូចយើងសរសេរវាគឺ10អវិជ្ជមាន2ពីក្រាន់មានន័យថាយើងយកលេខ1ចែកឲ្យ100ហេតុអី100ពីព្រោះអីវាប្រាប់ថាវាត្រូវការ02ប៉ុន្តែ0ហ្នឹងនៅខាងក្រៅមិនមែនមកនៅខាងលើនេះទេដូច្នេះយើងយក1យើងយក1ចែកឲ្យ100ណាអាហ្នឹងកន្លែងនេះពេលយើងទៅសេលេខ10អវិជ្ជមាន2យ៉ាងវាមានន័យថាយើងត្រូវការដាក់02នៅខាងក្រោមបន្ទាប់មកគឺមីលីដូចខ្មែរថាមីលីម៉ែត្រនោះមីលីម៉ែត្រមីលីអក្សរកាត់គឺអឹមទូចកម្មវិធីសរសេរតាមវិទ្យាសាស្ត្រគឺ10អវិជ្ជមាន3 10អវិជ្ជមាន3វាមានន័យថាយើងយកលេខ1ចែកឲ្យ1000បានន័យថាវាមាន03ណា03នៅពីក្រោមហ្នឹងបើយើងទៅសេដូចលេខចែក1 2 3បានន័យថាអវិជ្ជមាន3ហ្នឹងវាមានន័យថាអា0ហ្នឹងនៅខាងក្រោមវាចែកឲ្យលេខ1មីលីបន្ទាប់មកគឺไมโครសញ្ញារបស់វាគឺ mu អ្នកនរគ្នាចាំ mu ឯអាអក្សរ greek mu វាដូចអក្សរ u អញ្ចឹងបង្គោវាមានអាកតុយរបស់វានេះកតុយខាងនេះហើយកតុយខាងនេះហើយវាអានថា mu ណា mu ទៅសេអញ្ចឹង mu ហ្នឹងមានន័យថាយើងយក1ចែកឲ្យ1លានចេញមក mu ហើយចេញមកជា micro អាសញ្ញារបស់វាប្រើ mu ហ្នឹងបន្ទាប់មកគឺ nano អក្សរកាត់គឺ n ហើយអាហ្នឹងវាមានន័យថា1ចែកឲ្យ09ណាដូច្នេះយើងទៅសេ1យ៉ាងទៅចែកឲ្យ09ដូច្នេះ01 2 3 ឬក៏ដោយសារ0ច្រើនពេកពួកវិទ្យាសាស្ត្រគាត់ទៅសេលេខ10អវិជ្ជមានលេខ9វាគាត់មានន័យថាអា9ហ្នឹងគឺ9 0ហ្នឹងប៉ុន្តែ0ហ្នឹងអត់នៅខាងលើនេះទេអា0ហ្នឹងនៅខាងក្រោម nano បន្ទាប់មកគឺ pico អក្សរ p ទូច
អវិជ្ជមាន12បានន័យថាវាមានសរោ12នៅពីក្រោមដូច្នេះបើយើងទៅសេលេខ1ពីលើអញ្ចឹងយើងគ្រាន់រាប់សរោហ្នឹងទៅ1 2 3 1 2 3 1 2 3អាហ្នឹងសរោ12ហើយក៏មិនដែរអ្នកទាំងអស់គ្នាក៏អាចឃើញដែរយើងទៅសេអញ្ចឹងសរោវាច្រើនពេកយើងវាប្រលភ្នែកផងដូច្នេះពួកវិទ្យាសាស្ត្រគ្រាន់ទៅសេលេខ10អវិជ្ជមាន12បានន័យថាវាមានសរោ12បានសរោហ្នឹងអត់នៅខាងលើទេវាមកនៅខាងក្រោមនេះទៅវិញបន្ទាប់មកគឺហ្វាំតូហ្នឹងមានន័យថាសរោ15នៅខាងក្រោមសរោ15ហ្វាំតូអក្សរកាត់គឺ F ទូចណា F ទូចបន្ទាប់មកគឺអាតូគឺ A ទូចអាហ្នឹងសញ្ញាអក្សរកាត់របស់វា A ទូចហើយអាហ្នឹងគឺសរោ18នៅពីក្រោមណាពីនិតអវិជ្ជមានអមតចតអាម្ដុំខាងនេះគឺអត់មានអវិជ្ជមានទេអាម្ដុំខាងក្រោមនេះបានមានអវិជ្ជមានហើយឥឡូវយើងត្រឡប់អានេះបន្តិចដើម្បីយើងដូរលេខ234ដើម្បីអ្នកទាំងអស់គ្នាយល់ប្រយោជន៍របស់វានេះឥឡូវយើងនឹងបើកត្រាងនេះដើម្បីឲ្យអ្នកទាំងអស់គ្នាងាយយល់យើងគួរណាបើកវាចេះទៅហើយយើងរុញនេះរៀងទៅលើបន្តិចមែនទេរុញទៅលើយើងຕົកចេះឲ្យអ្នកទាំងអស់គ្នាអាចឃើញអាសរោនេះផងឥឡូវយើងបរិយគ្នាធំបន្តិចអូខេយើងបរិយទៅខាងឡងបន្តិចអានេះរៀងវែងពេកប្រហែលមើលទៅវិញអូខេបន្តិចអ្នកទាំងអស់គ្នាអាចយល់ហើយមែនទេអាត្រាងនេះយើងគ្រាន់តែបើកវាហ្នឹងឯងហើយអត់ឲ្យឃើញចេះយើងអាមេរបស់វានៅកន្លែងនេះអាមេរបស់វានៅកន្លែងនេះឧទាហរណ៍ថាបើយើងចង់និយាយអំពីម៉ៃតណាម៉ៃតអសកាត់អមមែនទេម៉ៃតយើងរកចេះទៅលើបន្តិចចេះអូខេម៉ៃតបើយើងមានមួយម៉ៃតយើងឃើញចេះចុះ1គីឡូម៉ៃតយើងចង់ដឹងថា1គីឡូម៉ែត្រស្មើនឹងប៉ុន្មានមីលីម៉ែត្រដូច្នេះយើងទៅយើងគីឡូម៉ែត្រវានៅកន្លែងនេះគីឡូម៉ែត្រនៅកន្លែងនេះអ្នកគ្រប់គ្នាឃើញនេះគីឡូមែនទេដូច្នេះយើងចង់ធ្វើដំណើរទៅមីលីម៉ែត្រយើងមើលអាមួយណាមីលីម៉ែត្រឬអាមួយនេះមីលីម៉ែត្រហើយចំពោះមួយនេះចំពោះសិស្សចេះប្រើអា unit នេះហើយមិនបាច់មើលវាទេលោតទៅចំពោះថ្មីទៅក៏បានដែរโอเคដូចជាយើងចង់ដឹង1គីឡូម៉ែត្រស្មើប៉ុន្មានមីលីម៉ែត្រយើងអាចទៅចេះមកចេះរាល់តែពេលយើងទៅអញ្ចឹងយើងថែមសរោដូចស្អីបើយើងទៅចេះយើងថែមសរោ1ដល់ពេលយើងធ្វើដំណើរមកកន្លែងនេះយើងថែមសរោ1ទៀតដល់ពេលយើងមកកន្លែងនេះយើងថែមសរោ1ទៀត1 2 3ដូចស្អីពី1គីឡូម៉ែត្រស្មើនឹងប៉ុន្មានម៉ែត្រអាកន្លែងនេះវាម៉ែត្រហើយមែនទេវាស្មើនឹង1000ម៉ែត្រណា1000សរុប3000ម៉ែត្រក៏ប៉ុន្តែយើងចង់ដឹងវាប្រមាណមីលីម៉ែត្រដូច្នេះយើងធ្វើដំណើរទៅមុខទៀតយើងថែមសរោ1ទៀតដូច្នេះសរោវាដល់4ហើយមែនទេយើងអាចទៅសេលេខ10សរោ4ចាហើយយើងធ្វើដំណើរតទៅទៀតព្រោះនេះដល់ដល់សង់ទីម៉ែត្រទេយើងសេលេខ10 5ចាបាននេះថាវាសរោ5ហើយយើងធ្វើដំណើរពីសង់ទីម៉ែត្រមកមីលីម៉ែត្រឲ្យចាំអានេះមីលីម៉ែត្រនេះព្រោះយើងចង់ដឹងមីលីម៉ែត្រដូច្នេះវាសរោ6ហើយយើងអាចសរសេរថាក្នុងអូខេយើងសរសេរកន្លែងនេះចុះដូចតែក្នុងហូបអានេះក្បត់អូខេក្នុង1គីឡូម៉ែត្រអូខេយើងត្រូវចេះសិនពូអានេះយើងចង់ដឹង1គីឡូម៉ែត្រស្មើប្រមាណមីលីម៉ែត្រដូចតែក្នុង1គីឡូម៉ែត្រគឺស្មើអានេះស្វាយគុណ
บมวยนะให้ได้สายคนผมมวยผู้ยังบานแก่นี่อะไรเนี่ยดอกสายคนผมมวยอยู่นะดอกสายคนผมมวยคือสมามิลิไม่ได้มีในไหมบางยังจะเซจีสโรคือวิมวยยะสโรผมมวยดองบานในถ้ามวยกิโลเมตรคือสมามวยเลียนมิลิไม่มวยเลียนมิลิไม่อันนั้นการไปที่ยังเธอไปยังยังยังรอบสโรยังไปยังเตอร์ปีช่วยตัวแซมยังบันไทม์สโรนะยังบันไทม์สโรแล้วไปยังเตอร์ปิชราตัวเองปีแซมเตอร์ช่วยคือยังบันทอยสโรนะยังบันทอยสโรดูใช่ไหมการไปที่มวยที่ยังอาเธอไปเลื่อนคือบ่าวปีช่วยตัวแซมยังเธอเล็กใจแล้วสมองเธอเล็กใจบ่าวยังเตอร์ปีช่วยตัวแซมยังเธอเล็กก้นอาจารย์จะมาดังต้องเป็นยังไงช่วยกับสนามยังกลุ่นกลุ่นไอ้ตัวยังกลุ่นสโรต่อไปสนามจะช่วยยังใจสโรโอเคยังนั่งทัวร์กับมวยนั่งเตี๋ยจำยังตัวชมพูทำไมยังแซ่มวยนั่งเตี๋ยโอเคยังทัวร์อุติฮอมวยเตี๋ยจำยังตัวชมพูทำไมยังทัวร์กิโลยังจังโดกิโลตัวมิลลิกรัมโดยใช้ยังท่ายังเมียนปรามกิโลยังจองตั้งค่า5กิโลนั้นวีประมาณมิลลิกรัมนะ5กิโลกรัมสมานประมาณมิลลิกรัมម្ដងនេះយើងនឹងប្រើអាសរោនេះទៅវិញណាអាលេខស្វាយគុណខាងលើនេះយើងដឹងថាគីឡូគឺវានៅកន្លែងនេះវាមានអា10ស្វាយគុណ3ចំពោះអាមីលីវា10ស្វាយគុណអាវិជ្ជមាន3ហើយអ្នកទាំងអស់គ្នាចងចាំពេលយើងទៅខាងស្ដាំគឺយើងគុណបាននេះថាលេខវាធំមែនទេព្រោះយើងគុណនោះដូច1គុណនឹង10វាខ្លាយទៅជា10ហើយព្រោះយើងពេលយើងគុណលេខវាកើនហើយពេលយើងចែកបើយើងទៅខាងឆ្វេងវិញគឺយើងចែកណាយើងទៅខាងឆ្វេងយើងចែកបាននេះថាលេខទូចបាននេះថាពេលយើងដូរពីស្ដាំទៅឆ្វេងគឺលេខវាចុះទូចពេលយើងដូរពីឆ្វេងទៅស្ដាំលេខវាឡើងធំព្រោះយើងគុណនោះដូច្នេះយើងចង់ដឹងថាបើយើងមាន5គីឡូក្រាមយើងចង់ដូរទៅមីលីក្រាមវាចំនួនប្រហែលមីលីក្រាមដូច្នេះយើងប្រើលេខនេះថាលេខនេះអ្នកទាំងអស់គ្នាគួរតន្ទឹងវាចាំអានេះលេខរបស់ពួកវិទ្យាសាស្ត្រប្រើហើយ5គីឡូយើងអាចទៅសេយអូខេយើងលុបអាម្ដងក្រោមនេះចេញខ្លះសិនដូច្នេះ5គីឡូយើងគុណនឹង10ពួកយើងម្ដងនេះយើងប្រើលេខស្វាយគុណនោះពួកវាលេខវា10ហ្នឹងយើងយកអា3ហ្នឹងនេះអ្នកទាំងអស់គ្នាឃើញអា3អាគុណ3ទូចទេយើងយកអាគុណ3ទូចហ្នឹងដកនឹងស្អីទៅដកនឹងអាមីលីក្រាមនេះណាពួកយើងចង់ដឹងមីលីក្រាមហ៎អាកន្លែងនេះយើងចង់ដឹងមីលីក្រាមហ៎ដកហ្នឹងអាវិជ្ជមាន3ណាអាវិជ្ជមាន3បានមកពីណាយើងបានមកពីកន្លែងនេះហ៎ដូច្នេះ3ណា3ដកនឹងអាវិជ្ជមាន3គឺវាខ្លាយទៅលេខបូកមែនទេដូច្នេះវាខ្លាយទៅ3បូក3បាត់ហើយ3បូក3ចំណាយគឺ6ហើយយើងទៅសេម្ដងទៀតគឺអានេះអស់កន្លែងទៅសេហើយចាស់យើងទៅសេកន្លែងនេះចាស់យើងទៅសេ5 10គុណនឹង6ហើយយើងបាន6នឹងមកពីណាអា6នឹងមកកន្លែងនេះយើងទៅសេវាកន្លែងនេះហើយយើងបានធ្វើលេខក្នុងវងកញ្ចក់នេះវាចេញមកលេខ6យោដូច្នេះឲ្យតែយើងត្រូវការដូរពីឆ្វេងទៅស្ដាំអីហ្នឹងគឺយើងប្រើកម្មវិធីលេខដកហ្នឹងយើងដកថាស្វាយគុណនេះវាចេញមកហើយអានេះវាមានន័យថាម៉េចមានន័យថាបើគេចង់ដឹង5គីឡូក្រាមស្មើនឹងប្រហែលមីលីក្រាមវាស្មើនឹង5លានមីលីក្រាមណាអាចាំលានគឺ0.6ដូច្នេះបើយើងទៅសេប្រើ0វិញគឺវាលេខ5 0.6នេះមានន័យថា1 5គីឡូក្រាមគឺស្មើនឹង5លានមីលីក្រាម5លានមីលីក្រាមឥឡូវយើងរៀនដូវា2 3ទៀតចោះចាំយើងទៅចម្ពោះថ្មីឧទាហរណ៍ថាអូអ្នកនរគ្នាពីណិតអានេះមែនទេយ៉ាពីណតាកន្លែងសរោនេះឃើញអាស្វាយគុណរបស់វាសរោហើយវាសរសេរ10ហើយសរោយហេ
អាកន្លែងហ្នឹងកន្លែងមេរបស់វាមេរបស់វាមានអីម៉េចគឺវាឆ្លងព្រំដែនពីសរោមកខាងណេះយើងពិនិត្យមើលវាមកចោតឃើញវាអវិជ្ជមានណាអវិជ្ជមាន1អវិជ្ជមាន2អវិជ្ជមាន3បន្ទាប់មកវាកើនម្ដង3ណាអវិជ្ជមាន6អវិជ្ជមាន9អវិជ្ជមាន12អវិជ្ជមាន15អវិជ្ជមាន18ដូច្នេះកន្លែងនេះវាអវិជ្ជមាន6ឯងចំណាំចឹង1 2 3បន្ទាប់ពី3វាកើនម្ដង3ណាពី3ទៅ6ទៅ9ទៅ12ទៅ15ទៅ18ដល់មកខាងនេះក៏ចឹងដែរយើងរៀនសង្កលលំនាំរបស់វាចឹងអានេះ1អានេះ2ឃើញអាស្វាយគុណ2អានេះ3បន្ទាប់ពី3វាកើនម្ដង3តែម្ដងពី3ទៅ6ពី6ទៅ9ពី9ទៅ12ណាវាដូចខាងនេះដែរវា1 2 3បន្ទាប់ពី3វាកើនម្ដង3តែម្ដងអានេះចឹងដែរ1 2 3បន្ទាប់ពី3វាកើនម្ដង3តែម្ដងហើយអាមេរបស់វានេះយើងអាចគិតវាដូចជាម៉ែត្រអាសពេញរបស់វាមីតរឬក៏អូមអានឹងទៅ say អូមចេះឬក៏លីតណាដូចនៅស្រុកខ្មែរចាក់សាំងចាក់ម៉ានលីតណា2លីត3លីត5លីតលីតដូចជាអាមេរបស់វាហ្នឹងឯងហើយវាអាចໃຊ້ទៀតបើយើងរៀនពី computer វា byte ទៅ byte ណា byte line ហ្នឹងហើយវាមានមេរបស់វាស្អីទៀត bit ហើយមានស្អីទៀតមេរបស់វាដូចជាក្រាមហើយវាមើលមានស្អីទៀតចាយ៉ាវាមានអីច្រើនទៀតអូខេយើងហាត់ដោចេះចោះចឹងយើងដោពី mega ណាអចាំមេកាយើងមើលអាវានេះអានឹងអ្នកទាំងអស់គ្នាទន្ទិញអាត្រារបស់វានឹងគូល្អដែរព្រោះយើងត្រូវការប្រើវាវត្តដងហើយហើយបើមិនទន្ទិញវាទេមកបកក្រោយមកមើលអាត្រារវានេះទៅមើលយូរយូរទៅវាចាំខ្លួនឯងបាត់ហើយអូខេយើងចង់ដូរឧទាហរណ៍7អីមេកាមេកាអីចេះមើលមេកាអូមចេះចុះមែនទេអាសញ្ញានេះសញ្ញាអូមមក7មេកាអូមយើងចង់ដឹងថាវាប្រមាណម៉ៃក្រូអូមណាយើងចង់ដឹងថាវាប្រមាណម៉ៃក្រូអូមដូច្នេះយើងធ្វើលេខយើងដកអាសរោហ្នឹងដូច្នេះយើងអាចធ្វើ7ណាយើងយកអាលេខ7នេះគុណនឹង10បន្ទាប់មកយើងយកអាស្វាយគុណលេខ6ហ្នឹងយើងបើកវងកញ្ចក់ចុះទៅស្វាយគុណ6យើងចង់ដឹងអំពីអាម៉ៃក្រូនេះអាម៉ៃក្រូវាប្រមាណវាយើងដកបើកវងកញ្ចក់យើងដក6ម្ដងទៀតហេតុអីយើងដក6ព្រោះអានេះអាវិជ្ជមាន6យោយើងត្រូវតែដកកន្លែងនេះហើយដូច្នេះយើងដាក់វងកញ្ចក់មួយទៀត6ដក6អាដកហ្នឹងវាខ្លាយទៅលេខបូកវិញដូច្នេះ6បូក6វាទៅជា12បានន័យថាយើងអាចសរសេរ7គុណនឹង10ហើយយើងយកអា12នេះមកសរសេរកន្លែងនេះបានន័យថាបើយើងចង់ដូរពីមេកាអូមទៅម៉ៃក្រូអូមចម្លើយរបស់វាគឺ7គុណនឹង10សរោ12សរោ12អីម៉ៃក្រូអូមហ្នឹងចម្លើយរបស់វាហើយយើងធ្វើមួយទៀតចុះមកណាអូខេយើងធ្វើមួយទៀតយើងចង់ដូរពីអានេះហ្គីកាណាហ្គីកាយើងចង់ដូរវាទៅគីឡូណានេះគីឡូដូច្នេះយើងចង់ដឹងថា5ហ្គីកាម៉ែត្រណាយើងទៅសេះ5ហ្គីកាម៉ែត្រម៉ែត្រអសកាត់អឹមស្មើនឹងប៉ុន្មានគីឡូម៉ែត្រ K ទូចអឹមទូចណាចាំនេះ K ទូចអឹមទូចហ្នឹងគឺសម្គាល់ម៉ែត្រដូច្នេះយើងចង់ដឹង5ហ្គីកាម៉ែត្រស្មើនឹងប្រមាណគីឡូម៉ែត្រដូច្នេះយើងយកអាវិជ្ជមានហ្នឹងហេមានអាវិជ្ជមានទេយើងយកអាស្វាយគុណហ្នឹងដកគ្នាដូច្នេះយើងទៅសេលេខ5អាលេខ5ហ្នឹងយើងទៅសេ5គុណហ្នឹង10ដោយហើយយើងយកអាស្វាយគុណលេខ9ហ្នឹងយើងបើកវងកញ្ចក់ខាងលើ9ដកម៉ាន
ដល់អាស្វ័យគុណលេខ3ហ្នឹងចំណាយ9ដក3គឺ6មែនទេដូច្នេះយើងអាចសរសេរថាយើងសរសេរក្រោមនេះចុះ5គុណនឹង10ហើយ6ហ្នឹងគឺអាយ៉ាអានេះពណ៌ជាន់គ្នា6ហ្នឹងគឺអានេះណាបានន័យថាអឺបើយើងដូរពីគីឡូម៉ែត្រទៅគីឡូម៉ែត្រវាស្មើនឹង5គុណនឹង10.06គីឡូម៉ែត្របានន័យថា06អ្នកទាំងអស់គ្នាទាំងប្រមាណ06មិនលៀនមែនទេដូច្នេះបើយើងដូរពីគីកាទៅគីឡូវាស្មើនឹងលៀនបានន័យថានេះវាអឺ5លៀនគីឡូម៉ែត្របើយើងដូរពីគីកាទៅគីឡូណាហើយយើងដូរពីឆ្វេងទៅស្ដាំមួយទៀតចាំយើងហាត់ដូរពីស្ដាំទៅឆ្វេងដូរបច្ចារវិញម្ដងឧទាហរណ៍យើងចង់ដូរពីធារ៉ាធារ៉ាអីធារ៉ាបៃចោះពួកអាកុំព្យូទ័រធំមកដូរអាកុំព្យូទ័រខ្លះ8ធារ៉ាបៃហើយចាំវាទៅសេ T ធំនេះ T ធំបៃគឺ B ធំមិនមែន B ទូចទេអា B ទូចវាមានន័យថា bit អា B ធំមានន័យថា byte ហើយអានេះថ្នាក់CSE 099យើងបានសិក្សារួចហើយអាប៊ីថាបាយអីហ្នឹងវាមានន័យមិនអាហ្នឹងដូច CSE 099មេរៀនទី2អីមិនហ្នឹងយើងសិក្សាអំពី data type ដូច្នេះក្នុងឧទាហរណ៍នេះយើងចង់ដឹងថាក្នុង8 terabyte វាស្មើប្រមាណ pico ណា picobyte សរសេរអក្សរ P2 ដូច្នេះ P2 B ធំយើងចង់ដឹងថា8 terabyte ស្មើនឹងប្រមាណ picobyte ដូច្នេះយើងសរសេរលេខ8ហ្នឹងយើងសរសេរលេខ8គុណនឹង10ហើយយើងបើកវងកញ្ចក់ខាងលើយើងយកអាស្វ័យគុណនេះលេខ12ហ្នឹងដកទាំងអាមួយនេះអាស្វ័យគុណនេះអាស្វ័យគុណនេះគឺអាវិជ្ជមាន12មែនទេដូច្នេះយើងបើកវងកញ្ចក់យើងសរសេរអាវិជ្ជមាន12បិទវងកញ្ចក់បិទវងកញ្ចក់ដូច្នេះ12ដកនឹងអវិជ្ជមាន12វាខ្លាចទៅជាសញ្ញាលេខបូកទៅវិញដូចជា12បូកនឹង12វា24ណាអូខេយើងសេនៅចំ24ដូច្នេះចម្លើយរបស់យើងគឺអឺយើងមកសេនេះចុះអា8ហ្នឹងយើងមកសេនេះ8គុណនឹង10ហើយអានេះវា24បានន័យថា24 0 24អីទៅ24 picobyte ដូច្នេះបើគេចង់ដឹងថាតើ8 terabyte ប៉ុន្មាន picobyte វាគឺជា8គុណនឹង10ស្វ័យគុណ24 picobyte បានន័យថាវា024ណាដូច្នេះបើយើងសរសេរយើងសរសេរ8ហើយយើងរាប់សរោហ្នឹងទៅសរោប្រមាណដងទៅ24សរោណាអាហ្នឹងយើងដូរពីឆ្វេងទៅស្ដាំយើងប្រើកម្មវិធីហ្នឹងឥឡូវយើងនឹងធ្វើពីស្ដាំទៅឆ្វេងវិញយើងទៅបច្រាស់ទៅវិញណាយើងទៅចេះទៅវិញមកយើងហាត់ដូរពីឆ្វេងទៅស្ដាំឥឡូវយើងហាត់ពីស្ដាំទៅឆ្វេងវិញណាយើងហាត់ពីស្ដាំទៅឆ្វេងវិញឧទាហរណ៍ថាអឺយើងចង់ដូរនេះអាហ្វាំតូនេះណាយើងចង់ដូរហ្វាំតូអឺយើងទៅសេចយើងមាន2ហ្វាំតូឲ្យចាំ F ទូចមិនមែន F ធំទេអានឹងមានន័យខុសគ្នាហ្វាំតូអូមតើវាស្មើប្រមាណគីឡូអូមឲ្យចាំគីឡូគឺ K ទូចមិនមែន K ធំទេដូច្នេះយើងកណនីចម្លើយហ្នឹងយើងទៅសេលេខ2អា2ហ្នឹងគឺអា2នេះដូច្នេះ2គុណនឹង10ដោយសារវាចាប់ផ្ដើមពីអាហ្វាំតូនេះដូច្នេះយើងយកអាលេខហ្វាំតូនេះវាអវិជ្ជមាន15ដូច្នេះយើងបើកវងកញ្ចក់អវិជ្ជមាន15ដកហ្នឹងយើងមកចង់បានអាគីឡូនេះអាគីឡូស្អីទៅវាតលេខ3យីតទេទេមែនទេអាស្វ័យគុណលេខ3យោដូច្នេះដកហ្នឹងលេខ3ហែដូច្នេះអវិជ្ជមាន15ដកហ្នឹង3ចំណាយគឺអវិជ្ជមាន18ចំណាយរបស់យើងគឺ2គុណនឹងណា2នឹងមកនេះ2គុណនឹង10ណា10នឹងមកនេះហើយអាវិជ្ជមាន18ណាវិជ្ជមាន18 18អីទៅ18គីឡូអូមណា K ទូច
hay năng sinh nhà omega năng sinh ra ôm nè và đây thà bác cái chọn đằng tá pi phạm tổ ôm sma năng phần màn kilo ôm trong lao dưỡng cứ pi côn năng đọc xoài côn đọc làm bấy kilo ôm nè năng dưỡng thơ pi sản từ chuyên là dưỡng thơ mùi tiết cho pi sản từ chuyên dưỡng chọn đằng thà micro là dưỡng chọn đằng bấy bảy, ta sẽ gọi đi cho mình bảy micro ohm tao biết smart phần màn mega ohm đó mega chạm âm thống mega âm thống ohm sinh ra omega nó sẽ dùng cái anh này chúng ta hơi nắng dùng ta sẽ lấy bảy cái này đi bảy còn năng đó hay cái trọng đằng ampi micro này, à micro dạng mờ này, tôi sẽ vì abitamin bơm muối, dạng bạn cũng có cho abitamin bơm muối, dạng đỏ đằng sấy, dạng đỏ đằng abitamin, dạng đỏ đằng à xoài côn càng chuyên này đi, xoài côn bảo biết cứ bơm muối đằng dạng bạn nào bên này, tôi sẽ dạng bạn cũng có cho abitamin bơm muối, là abitamin bơm muối, đỏ đằng bơm muối, chấm lại biết cứ abitamin đỏ pi, nè. Hay ba អ្នកទាំងអស់គ្នាពិបាកគិតក្នុងខួរក្បាលប្រាំសិនគិតលេខទៅក៏វាមិនតោះខុសអីដែរដូច្នេះយើងអាចវាយលេខហ្នឹងអាវិជ្ជមាន6ហ្នឹងគេអាវិជ្ជមាន6ដកហ្នឹង6ចម្លើយគឺអាវិជ្ជមាន12ឃើញទេនេះអីនេះនេះដូច្នេះបើពិបាកគិតខួរក្បាលប្រាំសិនគិតលេខនេះក៏ល្អដែរក៏ប៉ុន្តែយើងហាត់ប្រើខួរក្បាលយូរយូរទៅអាខួរក្បាលយើងនឹងវាស្ទាត់ផងគាត់ឃើញលេខយើងស្គាល់បាត់ហើយគឺជាចំណោទរបស់យើងយើងសរសេរយើងសរសេរកន្លែងនេះចោល3ណា3គុំនឹង10ដល់ណាវិជ្ជមាន12ណាវិជ្ជមាន12អីទៅមេហ្គាអូមដូចតែអឹមធំសញ្ញាអូមេហ្គាដូចតែបើគេចង់ដឹងថា3មៃក្រូអូមតើប៉ុន្មានមេហ្គាអូមចំណោទគឺ3គុំនឹង10អវិជ្ជមាន12វាមានន័យម៉េចអាហ្នឹងបើយើងសរសេរអាលេខមានសរុបច្រើនយើងសរសេរ1ចែកឲ្យ3គុណនឹង10អរេអានេះសរសេរខុសហើយគូលុបនេះចឹងវិញ3វាមានន័យថា3អាសរោរបស់វានឹងសរោរប្រមាណទៅសរោរវា12ណាបាននេះថានេះយើង3ហើយ1 2 3អានេះ6ហើយ1 2 3អានេះ9សរោរហើយ1 2 3សរោរ12វាមានន័យយ៉ាង1ចែកឲ្យ3សរោរ12ណាសរោរ12វាមានន័យយ៉ាងហើយបើយើងប្រើមិនសង្កេតលេខយើងអាចធ្វើ1ចែកឲ្យ3រហ័យសរោ12 1 2 3 4 5 6 7 8 9 10 11 12ចម្លើយគឺវា3.333 exponential វិជ្ជមាន13ណាហើយបើយើងប្រើម៉ាស៊ីនគិតលេខ scientific នេះយើងអាចវាយ3រហ័យវាមានអាសញ្ញាអាសម្រាប់យើងប្រើ exponential នេះវាដាក់អក្សរកាត់EXP នេះអ្នកផងគេឃើញនេះអសកាត់វាដាក់ខ្លាញ់នេះ EXP EXP នឹងវាសំគាល់អានេះអា exponential ហ្នឹងដូចតែយើងអាចចុចចំណងទៅយើងប្រាប់វា0ប្រមាណយើងប្រាប់វាវិជ្ជមាន12ដូចតែយើងអាចចុចចំណងឬហើយយើងដាក់អវិជ្ជមាន12អានេះវាសញ្ញាវិជ្ជមានឯងតើយើងចុចអាខ្លាញ់នេះចុចអាខ្លាញ់នេះទៅវាដូរពីវិជ្ជមានទៅអវិជ្ជមានណាអ្នកស្គាល់គ្នាឃើញហ៎ហើយតើយើងចុចសញ្ញា equal នេះទៅវាមានចំនួនប៉ុណ្ណឹងឯងអឺ3នេះអឺ3អា3 micro ohm ហ្នឹងគឺស្មើនឹង0.00003ហ្នឹងអា0ច្រើនពេកអឺយើងពិបាកអានចឹងហើយបានពួកវិទ្យាសាស្ត្រប្រើអា exponential នេះទៅវិញណា exponential យើងប្រើលេខ10អាមេលេខរបស់វាហើយគុណនឹង10ហើយយើងដាក់សរោកន្លែងនេះវិញពួកឯងដល់សរោច្រើនពេកយើងវាពិបាកអានហ្នឹងដូច្នេះអា
กรรมวิธียังโลเลจอมล้างยังไงแล้วยังเธอมวยเทียจอมมนยังเติมชมพูทำไมโอเคยังจังดังปีเมกาปีอันนี้มาวันนี้นะใช่ปีเมกานะปีอเมกานี้เต้าเทราตัวใช่ยังอธิหอทานสนองเรื่องบ่อยยังคือพรามเมกาไบนะสนองเรื่องบ่อยยังเนี่ยพรามเมกาไบยังจังดังท้าเวียประมาณเทราไบจำทีทมพวกอะไรดิทีทมเทราไบต์บีทอมมันเป็นบีตูเต้ดูใช่ไหมยังเทอร์แปรมนะยังยกอัปแปรมดังเมานี้กดดังล็อกหรือหายังจับราบมากลายยังจังจับราบนั่งผู้ยังจับราบปีกลายนี้หรือหายังจังตะการช่วยนี้ดูใช่ไหมยังจับราบปีสวายคนเลยผมวยนั่งยังล็อกล็อกไอ้ล็อกนั่งล็อกปีไม่ได้ล็อกล็อกปีดูใช่ไหมยังเทอร์สวายคนขังเลยนั่งผมวยล็อกนั่งล็อกปีจำนวนคืออาวิจิมีนผมวยดูใช่จำนวนเราบ่อยเยอะคือยังจะเสียอะไรแปรมเขาเนี่ยแปรมคนนั่งล็อกให้นั่งอาวิจิมีนผมวยวิตามินประมวยไอ้มีตราวิ่งคือเทระไบต์บาร์ในชาพรามเมกะไบต์คือสมาพรามคนนั่งล็อกวิตามินสไบคนประมวยนะยังตัวเซย์ยังไงให้ยังช่วยเลยดูชนะพรามวิตามินเอ็กซ์เพนเดนชัลนี่ประมวยวิวิตามินนะยังดูวิ่งตั้งจังให้สมาร์นั่งเคยจำเอาวิ่งสโรปงสโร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 นั่งเล็กแปรมจงคราวเทระไบต์ตัวซาสโรจะเอาไปแบบอ่านจะง่ายบ้านผู้วิจัยศาสตร์ตัวเซดูชนะสวิงอันนี้ยังมือเต้าเวียงยิ้มรู้อ่านพองนะไอ้แล้วยังเรียนอ่านมัลติมิเตอร์นี่มัลติมิเตอร์คือตัวเซดูนั่งเลือกกันจอดนี่มัลติมิเตอร์มัลติมิเตอร์เลยได้เนี่ยออกเนี่ยคืนในเลอพระบวีนั้นคือเป็นมีในทางออกทมออกทมโอเคยังนั่งเตียนโจกอะไรนี่ทำไปงี้สูรานในเปลเนี่ยออกเนี่ยคืนเวียดนามาเพย์ดูใช่ไหมคืนเวียงกูตะบอนบวีมาในทางเดี๋ยวไปกูเนี่ยตะบอนนั้นคือตะบอนวอลนะไม่ใช่เลขนี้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 คือสำหรับ volt นะ volt จะเรียก v o l t volt เอาอย่างไรนี่ยังอาจมูลเวียนยังมาเอาปรุงจังออลจอมที่เขาจอมมาปีโรยนี่หรือก็จอมมาเพย์เปย์ยังดักปรุงจอมมาเล็กมวยนะเวียนมีในท่าเวียนอาจวอออทอมคือจำนวนปานไงมาในท่าอะไรในเวียนบางฮางเงี้ยบางยังกัดจอมมาเล็กมาเพย์นี่มาในท่าเวียนบางฮางออทอมทำเล็กมาเพย์บางยังกัดจอมปีโรยมาในทางเวียงบางฮักออกทอมทำปีโรยบางยังกัดจอมมาปีปอนอัมเนี่ยปีปอนอัมนั่งใส่แล้วแล้วตอนนี้มีจามาอัมแม่นี่อันนี้อัมตูดมันเนี่ยอัมตูดยังอาจเมตรางบางวีเนี่ยอัมตูดคือมิลลีคือล็อกอวิชเมียนใบดูใช่ยังอาจหมกเมื่อละอันดังเว้นบางอย่างนะปีปอนมิลลีไอมิลลีวอลดูใช่เวทเซย์เนี่ยโอเคยังลบนิดนึงบางอย่างจังมาหนามุยนี้ที่หออาตันต์เวียนี่ยังมูลมาดักจังกลายเนี่ยดูใช่ในเวลเวปีปอนไหมเนี่ยเวปีปอนยังจะเซย์ใหญ่ปีปอนมิลลีอัมตูดวอลอัมวีทอมบางในทางอะไรบางเวียนกลายนี้คือเวียบางฮันออทอมปีปอนมิลลิวอลต์นะยังจะใช้เวลดูใช่ไหมมวีนั้นคือสอกันมิลลิวอลต์ยังจองจะใช้แจ็คกวานเลยนะอันนี้อ่านโยนโดยคือยังอาจจะใช้จวบนี่ใช่หรือก็ยังจะใช้แหวกปูติ่งจังกวานเลยสอกัดบางวีคือตูดวีทอมมาในทางมิลลิวอลต์ดูใช่ไหมยังจองบัวฮาวายแต่ยังกระทายอันนี้ออทอมทำปีปอนมิลลิวอลต์ดูใช่ยังกัดจะทำอะไรจอมกลายนั่งไอ้บางยังบัวฮาวายยังทั้งอันนี้ออทอมทำมาเพย์ไอ้เด้อมาเพย์วอลนะมาเพย์วอลยังตัวเซย์ใหญ่มาเพย์ไอ้สอกัดวีอันนั้นมีในทางมาเพย์วอล
paywall ที่ paywall บาเอาไว้แต่ยังบัวนั่งเวททอมจริงมา paywall ครั้งเลยนี่เวียนบางฮานเวียสโบบางฮาน OL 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 นั่งมาในท่าอาเล็กแต่ยังจังบัวนั่งเวททอมทอมจริงอาเล็กแต่ยังกัดจังอะไรนี่บาตันนี่นี่ยังกัดจังอาเล็กมาเพย์ตัวตัวยังวัวไอ้เจ้าเวียบังหาน OL มีในท่าอาไว้แต่ยังจังวัวนั่งเวททอมดูสิในตัวยังกัดเวียมาวันนี้กัดแต่อะไรทอมติดเดียดไปยังกัดแต่อะไรทอมนั่งหายเวียนบังหาน OL นั่งเดียดยังกัดแต่ละทอมนี่เดียดไปยังกัดต่ออะไรทอมอะไรนั่งหายโดยมีเรือมวยนี้เวออทอมแต่มาปอนให้ไอ้เหมือนเนี้ยแต่มาปอนวอลนั่งไงไปยังกัดต่อแต่มาปอนวอลหายเวียนบังหาน OL เดียดมีในท่าอาวอลได้ยังอาไว้แต่ยังจังวัวนั่งเวลเลอร์ปีมวยปอนบอลมาในท่าบอลยังนี่เป็นตัวรูดตัวที่ยังปลาสมพีเรไอได้ปีอาเลอร์อาบัวเลอร์ปีมาปอนบอลนั่งนะมาในท่าบอลยังนี่เป็นตัวรูดแค่ยังจับมากราวติดเมื่อละอามาดมขังกราวนี้จับมาดมขังกราวนี้เนี่ยตอนนี้เคยเวียดนามสัญญาโอเมก้านี่ไงไอ้ตำบลบ่อเวียเคยไปกู้ปอคิวเรียงคิวเนี่ยบางในท่าตำบลนั้นคือสำหรับวัวโอมและวัวรีสิสแตนซ์มีตราบ่อเวียคือชื่อโอมนะยังจะใส่โอมเนี่ย A O H M โอมโอมดูใช่ไหมบ่าเนี่ยบ่อเคยเคยปีโรยเคนะเคยปีโรยเคปีโรยเคไอ้จำเคตู้ปีโรยเคโอมบางในสภาพยังอ่านเวียงอ่านปีโรยกิโลโอมนะอาจารย์มาอาเคตูนั้นคืออามวยเนี่ยนะใช้เวียเชียกิโลกิโลนั้นมีในสมัยเป็นมีสระบใบใบยังเสเซียสมัยคือยังเสเซจะยังเสตามผู้วิจัยศาสตร์ยังปลาเล็กดอกยังไงอันนั้นหาท่า exponential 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 ดูใช้กิโลโอมนะปีโรยกิโลโอมเป็นมีในไหมใบยังกัดอาจารย์นึกว่าเวียนั่งนะเนี่ยยังยังกัดตันนี้เนี่ยกัดเวียประวัติเวียมาจอมาเลยปีโรยเคนั้นเป็นเมียในท่ากระจอกบ่อเวียนี้นะกระจอกบ่อเวียนี้คือบางหางออกท้องทำปีโรยเคนะปีโรยเคหายบ่ากระจอกบ่อเวียบางหางโอเอลเป็นเมียในท่าอะไรแต่ยังช่องวานั้นเวียท้องจริงนั้นตัวฉันยังกัดเวียมาอะไรเนี่ยกัดเวียมาปีปอนเคบังตัวฉันไปยังจอกมาข้างกราวนี่เคยมีมาพีเคอ่ะนั่งวิเลตูดนะมาพีเคพยายามมาพีเควิสมาหนังอาเคนั่งจามสโรบใบไม่ได้แต่ตอนนี้มาพลิกมือเนี่ยอาเคนั่งมีในทางสโรบใบนะเวียหลอกสวายกลใบมีในทางสโรบใบโดยใช้มาพีเคนั่งวิสมาหนังยังจะเซมาพีไอสโรบใบโดยใช้เวียปีเมินปีเมินไอปีเมินโอมนะผู้ผู้ไอ้อันนี้ในตำบลโอมมั้งใช่ไหมปีเมินโอมก็มันได้เลยซาสโรชาร์เป้ยังไงบางเกย์ปลาการไปที่ผู้วิจัยสาวันยังอาจในใจท่ามาพีเคนะมาพีเคโอมนะนั่งกิโยทวีปีเมินโอมไหมเวียนในด้วยนี่ตัวใช้ยังจะเซย์ใช่มาพีเคโอมนะหายจุ่มปูอามิเตอร์มวยนี้โอมวิบวกออตีบทำปีโรยโอมนั่นวิบวกออตีบทำปีโรยโอมนั่นไงโอมยังมาเอาปีนี้ไงเฮ้ยชาวบ้านไว้ได้ยังจังบัวนั่งวิ่งกราวมานี่ดูใช่วิบังฮานกันไลนี่วิมินเกลือที่หอปงที่หอแต่ออกได้เกินใช่อะไรนี่วิมินในทางวิบวกออทอมทำปีโรยโอมไงเนี่ยจะบอกยืนแต่หลอกโอมกึศหมายถึงเวียบังหันหมายถึงมาครั้งเลยนี่เวียบังหันสโรยจะมาเวียการไปที่เวียเซคือยังลบนี่สั้นมาเป็นรอบเวียบังหันมวยกลายนี่สโรกลายเนี่ยเวียผู้ไอ้เวียออทอมเวียบังหันจำปีโรยอยู่ดูชนะรอบเวียนกราวปีโรยเฮ้ยบางยังกัดจอมาเลยปีโรยนั่งจะไว้ได้ยังบัวนังเวียมาโรยห้ามาโรยห้าสับโอมดูชนะกลายกระเจาะบ่อเวียนังเวียบางหาจะมาโรยห้าสับโรยห้าสับโอมไหมเวียบางหามวยแรมสโรยังไงมาโรยห้าสับโอม
อันนี้สงสัยหายมาตับใบตรงไงไปป่วยอะไรนี่เวียเวียนจะใส่ไอ้ยังไงเวียนมาจะใส่ไอ้ป่วยยังเมื่อตาสโลนี่ก็ปูเวียนไปหาที่บ้านให้นะเอาอย่าไอ้ชีนี่ตัวเมื่อสะเพิงวีมันดังฉบับวิมีนในอย่างไรมาตามครูสมานคืออสกัดเอชวีนี่เอชวีผู้ปัจจุบันนี่เวียกัดกัดจอมาผมเปอร์โรยหานี่เปอร์โรยหาไอ้เปอร์โรยหาวอลไม่เนี่ยวิมีนในฉาไฮวอลติจอันนี้อีไม่ใช่ HV นั่นคืออสอกัดบวี High Voltage อันนี้ครูสมานตัวเมื่อสะเพิกวีบันดังอสอกัดวีผัวกรมหุ่นนิมวยนิมวยวิมีนสะเพิกบวีเซนไอ้อาคลาตเตอร์วีปลาอสอกัดได้มันเป็นจีสแตนเดอร์ดูไม่ใช่ตัวยืนปีนัดนังแอนสิเพิกวีบันดังประกอบโดยอย่างอันนี้ไอ้วีสตาสแตนเดอร์ดีอันนี้ไปเน็ตออกนี่ตัญญามีเลยนี่เอาอักษัยนี่มาพองมันได้อักษัยกระหองอักษัยพอขมายนี่อักษัยนั้นปีนัดมืออากระตุยบ่อเวียข้างนี้กระตุยบ่อเวียข้างนั้นอันนั้นวิสตีงอันนี้มันได้วิสตีงอันนั้นอันนั้นหาวท่าวิมีนปีอังวิอาหาวท่าบานานาคอนเนคเตอร์บานานาคอนเนคเตอร์หรือโกบานานาพลักบานานาพลักนั่นวิอาหาวปีนั้นอันเลยนี่บานานาคอนเนคเตอร์หรือโกบานานาพลักอันนี้วิเปียนังเวียบานออกปีบานานานังภาษาอังกฤษมีในจัดเจจุอันนี้เวียดโลจะปากาเจจุไหมเนี่ยปากาเจจุวิริยังจังไงอะไรอย่างจงหังนี้อันนั้นหาจะเปียเวียปีจุงการหาจะ probe จุงการหาจะ test leads วิบวยวิมีนปีอยู่วิมีนอะขมายมวยอยากหอมมวยอยู่บางวิมีนแต่มวยได้ยังหาจะ test leadเรียกว่า probe เรามีปีอย่างไรครับ probes บางวีตะมวยได้ probe อันนั้นอ่ะอักไซน์นั่นอ่ะยึดดังวีนี่ล้อจงการละยึดบัตรอักไซน์ดังเท่ากับติงวีลหรือก็อักลาเตอร์เว็บบัตรวีโคใจเจ้ายังเท่ากับติงอย่างทำไมตัวยังดังชั่วโมงวีสนอกติงนี่อันนี้ probe เนี่ยนะอันนี้ probe เนี่ยอ่ะครั้งแรกบานานาพลาโตนะ